សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីចា៎ខណៈពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកចែកជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តផងដែរចា៎អត្ថបទព័ត៌មាននេះគឺមានចំណងជើងថាកាន់តែច្បាស់ជាមួយម៉ូដនិងទម្រង់សម្លៀកបំពាក់ស្ត្រីខ្មែរតាមសម័យកាលដែលអ្នកមិនធ្លាប់ដឹង ចាមុននឹងចូលដល់អត្ថបទព័ត៌មានផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុចឡាយស៊ែរសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរ ចាថ្មីថ្មីនេះមានការលើកឡើងនិងវែកញែកគ្នាជាច្រើនតាក់ទងអំពីម៉ូដសម្លៀកបំពាក់បុរាណខ្មែរដែលកូនខ្មែរចំនួនក្រោយមួយចំនួនពុំទាន់បានយល់និងដឹងច្បាស់នៅឡើយចាតាក់ទងពីរបៀបរបត់ក៏ដូចជាសន្ឋាននៃសម្លៀកបំពាក់របស់ជនជាតិខ្មែរក្នុងនោះថែមទាំងចាមានការយល់ច្រឡំខ្លាំងផងដែរ ស្របគ្នានឹងខណៈពេលដែលរឿងរ៉ាវជាមួយនេះកំពុងតែត្រូវបានគេផ្ដោតនិងចាប់អារម្មណ៍ខ្លាំងនោះនៅថ្ងៃនេះចាប់ប្រជាប្រិយតាមរយៈគេហទំព័រ Facebook ដែលមានឈ្មោះថាចាសុកសីឡាចាសូមលើកយកមកបង្ហាញនៅរូបភាពនិងវីដេអូខ្លីមួយដែលជាស្នាដៃរបស់កូនខ្មែរមួយក្រុមបានធ្វើឡើងដើម្បីថតចាប់ផ្សព្វផ្សាយអំពីសម្លៀកបំពាក់ខ្មែរដែលផ្ដោតទៅលើផ្នែកខាងស្ត្រីតាមសម័យកាលនីមួយៗ ចាំដូច្នេះកុំអោយខាត់ពេលយូរនឹងចង់ដឹងច្បាស់ថាតើសម្លៀកបំពាក់ស្ត្រីខ្មែរបុរាណចាមានសន្តាននិងរបៀបរបត់ចាប់បែបណាខ្លះនោះចាសូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានចាសណ្ដាប់នឹងទស្សនាចាគឺទី1គឺសម័យកាលនគរចាហ្វូណុននិងចេនឡាទី2សម័យនគរចាសម័យមហានគរចាទី3សម័យចតុមុខទី4សម័យលង្វែកចាទី5សម័យឧដុង ចាទី6សម័យអាណានិគមបារាំងទី7សម័យសង្គមរាស្ត្រនិយមចាទី8សម័យចាកម្ពុជាប្រជាធិបតេយ្យចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាតាមរយៈចាម៉ូដសម្លៀកបំពាក់និងទម្រង់សម្លៀកបំពាក់ស្ត្រីខ្មែរសម័យកាល ដែលនាងខ្ញុំបានជម្រាបជូនចំពោះពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តនៅពេលនេះផងដែរចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសូមអរគុណសូមគោរពលា